ងជាតិរូបប្រសាអនដែតនៅលើវេសោមិនចឹងឲ្យខ្មែរដឹងថាជាតិខ្មែរមានឈ្មោះល្បីល្បីមរតកនៃមហានគរបងអូថ្លៃថ្លាជាងជ័យចឹងរឹកក្នុងប្រវត្តិថ្មីពេញទាំងកពួនមនុស្សជាពីយើងគរបនខ្មែរត្រូវតែបន្តរសាមរតកទេពីដូនតាអង្គរគំបីរយើងក៏បនខ្មែរត្រូវតែខំប្រឹងក្មៃគ្មានកម្ពុជាល្បីល្បាញថែមទៀតសម័យដៃដៃដៃជាជោក្រោកឈរឡើងយើងរួមគ្នាស្មើគ្នាស្មើរួមចិនតែមួយជាត្រូវការួមពួងយើងណាគុំកន្តើយយុវជនប្រុសស្រីរមត្តន័យនយោបាយឈ្នះឈ្នះជាតិខ្មែររុងរឿងបាដោយសារកម្លាំងឆន្ទៈសាមគ្គីទលំមួយជាតិធ្នាក់ទើបជាតិបានសុខសេងសាន្តយុវជនសសត្រូវប្រឹងប្រែងស្រុកគ្នាគ្រប់ប្រាមោទនងភាពជាតិនឹងបានឈរឈ្មោះលើដែនសង្គមយើងក៏បនខ្មែរត្រូវតែបន្តរសាមរតកទេពីដូនតាអង្គរគំបីរមៀនយើងក៏បនខ្មែរត្រូវតែខំប្រឹងក្មៃគ្មានកម្ពុជាល្បីល្បាញថែមទៀតសម័យដៃដៃដៃស្រីត្រូវមកតែនៃយោបាយឈ្នះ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 យុវជនហាន់កម្ពុជាដល់ត្រៃសុភមង្គលយើងក៏បានខ្មែរ
ីគ្មានកុំបជាល្បីល្បាញថែមទៀតសម័យដៃដៃអើយចូលក្រោកឈរឡើងយើងរួមគ្នាស្មើគ្នាស្មើរួមចិនតែមួយជាត្រូវការរួមយើងហើយគុំកន្តើយយុវជនប្រុសស្រីក្រោមអត្តន័យនយោបាយឈ្នះឈ្នះតែនៃនយោបាយឈ្នះឈ្នះក្រោមឈរឡើងយើងរួមគ្នាស្មើគ្នាស្មើរួមចិត្តតែមួយជាត្រូវការួមពួងយើងហើយគុំកន្តើយយុវជនប្រុសស្រីក្រោមតែនៃនយោបាយឈ្នះឈ្នះកម្ពុជា